ថ្ងៃ15កើតខែអាសាឍជាធម្មតាយើងស្គាល់ដឹងមកជាពិធីបុណ្យចូលវស្សាហ្នឹងយើងមានហេតុសំខាន់ៗ4 5ចំណុចដែលយើងនាំគ្នាធ្វើបុណ្យអាសាឍរហបូជាដូចជាវិសាខបូជាមាឃបូជាប៉ុន្តែអាសាឍរហបូជាហ្នឹងជាថ្ងៃមួយតកតងនឹងព្រះអង្គចុះចាប់បដិសន្ធិក្នុងផ្ទៃមេដាព្រះនាងសិរីមហាមាយាហ្នឹងពីដំបូងឡើយព្រះអង្គនៅឋានតុសិតហើយក៏ពិចារណាគឺថានឹងទៅបដិសន្ធិជាមួយអ្នកណានៅតំបន់ណានៅក្រុងណាហើយក៏ពិចារណាថាត្រូវចាប់បដិសន្ធិក្នុងតកោសក្យវងក្នុងផ្ទៃរបស់ពមេដាហ្នឹងដើម្បីបានត្រាស់ដឹងនឹងថ្ងៃហ្នឹងជាថ្ងៃពិសេសមួយគឺពពុទ្ធព្រះអង្គមកចាប់បដិសន្ធិទី2ជាថ្ងៃដែលព្រះអង្គចេញសាងភ្នោះក្នុងថ្ងៃហ្នឹងនៅពេលដែលព្រះអង្គពិចារណាឃើញសេចក្តីទុក្ខក្នុងជីវិតទៅដែលយើងធ្លាប់ឃើញមកព្រះអង្គឃើញទេវទូតមនុស្សចាស់មនុស្សឈឺមនុស្សស្លាប់ហើយនឹងអ្នកបួសហ្នឹងក៏ពិចារណាឃើញថាมันមានស្អីឲ្យជាសំខាន់ហើយទោះបីតែព្រះអង្គជារាជបុត្រហើយនឹងក៏មិនអាចរួចផុតពីទុកបានក៏ព្រះអង្គសម្រេចចិត្តទៅបួសនៅក្នុងថ្ងៃ15កើតខែអាសាឍនឹងដែរក្នុងបញ្ជន29ព្រះវស្សាហើយថ្ងៃពិសេសមួយទៀតនោះគឺជាថ្ងៃដែលព្រះអង្គបានសម្ដែងធម៌លើកទី1ធម្មចក្រពវត្តនសូត្រជាថ្ងៃកំណើតពធផងដែរថ្ងៃហ្នឹងពេលព្រះអង្គត្រាស់ដឹងខែវិសាខដល់ពេលចំណាយពេលយូរបានមកសម្ដែងធម៌លើកទី1លើកហៅថាបឋមទេសនាប្រោះដល់បញ្ចវគិ្គទាំង5មានបកោដញ្ញៈជាប្រធានគេហ្នឹងអញ្ចឹងថ្ងៃហ្នឹងសម្ដែងបើកបង្ហាញអំពីខ្លឹមសារធម៌ដែលព្រះអង្គខំស្វែងរក6ឆ្នាំហ្នឹងប្រាប់ដល់មនុស្សទេវតាក្នុងពេលហ្នឹងហើយមនុស្សមានតែ5អង្គទេដែលជាអតីតសិស្សរបស់ព្រះអង្គពីដើមមកហ្នឹងហើយបានត្រាស់ដឹងដំបូងគេគឺព្រះអញ្ញាកោដញ្ញៈហ្នឹងហើយព្រះអញ្ញាកោដញ្ញៈហ្នឹងបានបួសនៅក្នុងថ្ងៃហ្នឹងឯងជាអេហិភិក្ខុអញ្ចឹងជាកំណើតថ្ងៃកំណើតពធផងថ្ងៃកំណើតប្រសង់ផងថ្ងៃ15កើតខែអាសាឍហ្នឹងហើយថ្ងៃពិសេសមួយទៀតជាថ្ងៃដែលព្រះអង្គសម្ដែងបដិហាផ្ចាញ់ពពួកនិគ្រុនដេរថៃពួកហ្នឹងប្រឆាំងជាមួយពពុទ្ធរើរឿងតាមចំណែនឈ្នានេះព្រះអង្គណាហើយក៏មកប្រឡងប្រណាំងចង់ដូចថាសម្ដែងរឹតជាមួយព្រះដើម្បីឲ្យព្រះបាក់បោកផ្លោកខ្លាចដល់ចុងក្រោយព្រះអង្គសម្ដែងរឹតបដិហាពួកហ្នឹងក៏បាក់បោកផ្លោកខ្លាចទៅព្រះអង្គក៏ទ្រង់ទៅប្រោសពមេដាក្នុងឋានតាវតឹងទៅអញ្ចឹងមានហេតុ4 5ចំណុចហ្នឹងជាហេតុសំខាន់ដែលយើងប្រពុតធ្វើពិធីបុណ្យអាសាឍរហបូជាទី1ព្រះអង្គចុះចាប់បដិសន្ធិក្នុងផ្ទៃមេដាព្រះនាងសិរីមហាមាយាទី2ព្រះអង្គចេញសាងពភ្នោះក្នុងបជន29ព្រះវស្សាក្នុងថ្ងៃហ្នឹងដែរ15កើតខែស័កទី3ព្រះអង្គសម្ដែងធម្មចក្រពវត្តនសូត្រជាបឋមទេសនាដំបូងគេបំផុតដល់បញ្ចវគិ្គទាំង5រួមជាមួយទេវតាហើយនឹងទី4ជាថ្ងៃដែលប្រសង់បានបួសដំបូងជាថ្ងៃកំណើតប្រសង់គឺព្រះអញ្ញាកោណញ្ញៈបានបួសមុនគេហើយជាថ្ងៃដែលព្រះអង្គផ្ចាញ់
ពពួកនិក្រុនដេលថៃអញ្ចឹងបងប្អូនទាំងអស់គ្នាចូលរួមអបអរសាទរក៏ដូចជាបំពេញបុណ្យកុសលក្នុងថ្ងៃបុណ្យចូលព្រះវស្សាឬក៏បុណ្យអសាលហបូជាដើម្បីនឹករលឹកដល់មហាករុណាធិគុណរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានបំពេញបារមីច្រើនហើយបានត្រាស់ដឹងហើយផ្សព្វផ្សាយពធដើម្បីជាប្រយោជន៍ដល់សពសត្វទាំងអស់ក្នុងពិភពលោកទាំងមូលទាំងមនុស្សទាំងទេវតាបានស្ដាប់ហើយបានធូរស្បើយពីសេចក្តីទុកកង្វល់ក្នុងជីវិតនិងពធនឹងមានកម្លាំងមានអានុភាពមានរិទ្ធខ្លាំងមួយគឺថាធ្វើឲ្យអ្នកដែលមានទុកបានធូរស្បើយពីទុកទៅដោយសារស្វែងយល់អំពីដំណើរធម្មជាតិរបស់ជីវិតនឹងហើយក៏រៀនលះបង់ការប្រកាន់ហួងហែងខ្លាំងទៅរៀនទម្លាក់ចោលទៅក៏លែងសូវកើតទុកខ្លាំងទៅរឿងណាដែលកន្លងហួសទៅហើយក៏យកជាបទពិសោធន៍ជាមេរៀនហើយក៏ធ្វើដំណើរទៅមុខទៀតមិនរសេមិនរសាមទេមានដាវគឺបញ្ញាកាត់បងនៅភាពរសេមិនរសាមអកុសលហ្នឹងធ្វើឲ្យចិត្តយើងបានធូរស្បើយពីសេចក្តីទុក្ខអនុមោទនា